អដ្ឋកថាអុច្ឆង្គ្យចេដកពោលអំពីស្រ្តីរោគកូនរោគប្តីបានងាយព្រះបរមពោធិសត្វការត្រងគង់នៅក្នុងវត្តចេតបុណ្យប្រុងប្រយ័ត្នស្រ្តីអ្នកជន្មបတ်ម្នាក់សិក្ដីពិសដាថាក្នុងដែនកោសលមានមនុស្ស3នាក់ភួសស្រែនៅក្បែរមាត់ព្រៃមួយកន្លែងសម័យនោះពួកចៅនៅក្នុងព្រៃប្លន់មនុស្សហើយនាំគ្នារត់គេចមនុស្សទាំងឡាយស្វែងរកចាប់ចោលទាំងនោះការដែលរោគมันឃើញក៏តាមមកដល់ទីនោះ ហើយពលថាពួកឯងប្លន់កេរក្នុងព្រៃហើយពេលនេះអ្នកធ្វើជាអ្នកស្រែចាប់មនុស្សទាំង3នាក់នោះដោយសមគលថាជាចោរហើយក៏នាំមកថ្វាយព្រះបាទអកុសលព្រះរាជនងមានស្រីម្នាក់មកយំរៀបរាប់ថាសូមទ្រង់ព្រះរាជទេានសម្លៀបបំពេឲ្យនាងខ្ញុំផងដើរជុំវិញព្រះរាជនិវេសទៅមកទៅមកព្រះរាជាទ្រង់ស្ដាប់សម្លេងរបស់នាងហើយក៏បញ្ជាថាពួកអ្នកចូលឲ្យសម្លៀបបំពេដល់នាង រាជាបុរៈក៏យកហັບសម្ពុតសាដក់មកឲ្យនាងឃើញសម្ពុតនោះហើយពោថាខ្ញុំមិនបានសុំឲ្យព្រះអង្គព្រះរាជាទីនសម្ពុតនេះទេខ្ញុំសុំឲ្យព្រះអង្គព្រះរាជាទីនសម្លៀកបំពាក់គឺស្វាមីពួករាជាបុរៈនាំគ្នាទៅក្រាបទូលព្រះរាជាថាបបិទ្ធព្រះសម្មាទិតេបសត្រីនេះមិនសុំសម្លៀកបំពាក់នេះទេនាងសុំសម្លៀកបំពាក់គឺស្វាមីព្រះរាជាក៏ត្រាស់ឲ្យនាងចូលកាល់ មានព្រះរាជដំណាក់សុថាណែនងដចំរើនបានលឺថានាងសំសម្ពុតគឺស្វាមីឬនាងក្រាបទូថាព្រះមេខ្ញុំម្ចាស់ត្បិតថាស្វាមីទាំងឡាយជាសម្លៀបបំពេររបស់ស្រ្តីដោយពិតប្រសិនបើមិនមានស្វាមីទេស្រ្តីសំបីតាស្លៀតដនដបសំពុតដែលមានតម្លៃទាំងប៉ុនកាហបនៈកដ ாய் ក៏នៅតែមានឈ្មោះថាជាស្រ្តីអាក្រាតកាយដរដ ael ដើម្បីឲ្យសក្តីនេះសម្រាប់ប្រយោជន៍បណ្ឌិតទាំងឡាយគប្បីយករឿងមកសកថៈដោយតទៅនេះថាទុនលេដែលគ្មានទឹកហៅថាទុនលេស្រាតដែនដែលគ្មានព្រះរជាហៅថាដែនស្រាតចំណែកឯស្រ្តីថ្មីម៉ាយបើຕົកជាមានបងប្អូនប្រុសដល់ទៅ10នាក់ក៏ហៅថាស្រ្តីស្រាតធៀបជាស្រ្តីថ្មីម៉ាយរមែងក្តៅក្រហាយក្នុងលោកព្រះរជាត្រង់ជ្រះថ្លានឹងនាងក៏បានត្រាស់សួរថាមនុស្សទាំងបីអ្នកនេះត្រូវជាអ្វីនឹងនាង នាងក៏បានក្រាបទូលថាបបិទ្ធព្រះសមាទិទេពម្នាក់ជាស្វាមីម្នាក់ជាបងប្រុសម្នាក់ទៀតជាប្អូនព្រះរាជាបានត្រាស់សួរថាយើងពេញចិត្តនឹងនាងបណ្ដាមនុស្សទាំងបីអ្នកនេះយើងឲ្យនាងម្នាក់តើនាងចង់បានម្នាក់ណានាងក៏បានក្រាបទូលថាបបិទ្ធព្រះសមាទិទេពការរបស់ខ្ញុំម្ចាស់នៅមានជីវិតស្វាមីខ្ញុំម្នាក់ម្ចាស់អាចរោគបានសូម្បីកូនក៏រោគបានដោយងាយដែរ ប៉ុន្តែព្រះមេដាបៃតារបស់ខ្ញុំម្ចាស់អស់ជីវិតទៅហើយបងប្រុសខ្ញុំម្ចាស់មិនងាយនឹងរោគបានឡើយដូច្នោះសូមព្រះអង្គមេត្តាព្រះរាជាទីធានបងប្រុសឲ្យខ្ញុំម្ចាស់ផងចុះព្រះរាជាទรงត្រេកអោហើយក៏ទรงបញ្ជាឲ្យដោះលែងជនទាំង3នាក់នោះព្រោះអាស្រ័យស្ត្រីនោះតែម្នាក់មនុស្សទាំង3នាក់នោះក៏រួចផុតចាកទុក្ខបានដោយប្រការដូច្នោះ រឿងនោះក៏ដឹងដល់ពួកភិក្ខុថ្ងៃមួយភិក្ខុទាំងឡាយក៏អង្គុយប្រជុំគ្នានៅក្នុងធម្មសភាសន្ទនាសរសើរគុណនៃស្រ្តីនោះថាអ្នកមានអាយុទាំងឡាយអាស្រ័យស្រ្តីតែម្នាក់បុរស៣អ្នកបានរួចផុតចាកទុក្ខព្រះបរមសាស្តាស្ដេចយាងមកត្រង់ត្រាស់សួរថាម្នាលភិក្ខុទាំងឡាយអំបាញ់មិញនេះអ្នកទាំងឡាយប្រជុំសន្ទនាគ្នាអំពីរឿងអ្វីណោះ កាលដែលពិឃកទាំងឡាយក្រាបទូលឲ្យត្រង់ជ្រៀបហើយទៅបត្រង់ត្រថាម្នេយពិឃកទាំងឡាយសត្រីនេះរំដោះបុរោះទាំងបីអ្នកនេះឲ្យរួចផុតចាកទុក្ខបានមិនមែនតែក្នុងកាលឥឡូវនេះប៉ុណ្ណោះនោះទេសូម្បីនៅក្នុងកាលមុនក៏ធ្លាប់រំដោះបុរោះទាំងបីអ្នកនេះឲ្យរួចផុតចាកទុក្ខដែរ ព្រះអង្គក៏បាននាំយករឿងនៅក្នុងអតីតកមកសកថាដោយតទៅនេះថាក្នុងអតីតកាលដែលព្រះបាទព្រំតតសោយរាជសម្បត្តិនៅក្នុងនគរព្រះនេសីមនុស្ស៣នាក់ណោមគ្នាទៅជួសស្រែកបែរមត់ប្រៃដូច្នោះ តរអំពីនោះទៅរឿងទាំងអស់នេះវាដូចគ្នានឹងរឿងមុននោះឯងប៉ុន្តែវាផ្លែគ្នាមានដូច្នោះគឺថាការដែលព្រះរាជាត្រាស់សួរថាបណ្ដាបុរិសទាំង3នាក់នោះនាងត្រូវការបម្រើណាមួយនាងក៏បានក្រាបទូលថាបបិតព្រះសមាទិទេពទ្រង់មិនអាចព្រះរាជាទានទាំង3នាក់បានឬ ព្រ <y> <Mitsubishicito> ះរ <tripod dog people desserts> ិជិយាបានត្រាស់ថាអើយើងមិនអាចឲ្យទាំងបីអ no <one> ្នកនេះបាននោះទេនាងក៏បានក្រាបទូលថាព្រះសិនបាព្រះអង្គមិនអាចព្រះរិជិយាទៀនជូនទាំងបីអ្នកបានសូមទ្រង់ព្រះរិជិយាទៀនបងប្រុសឲ្យខ្ញុំម្ចាស់ចော့ព្រះរិជិយាក៏បានត្រាស់សួរថាព្រោះហេតុអ្វីទៅបងនាងត្រូវការបងប្រុសនាងក៏បានក្រាបទូលថាបបិទ្ធព្រះសម្បត្តិទេបធម្មតាស្វាមីនឹងកូនរោគបានដោយងាយប៉ុន្តែបងប្រុសខ្ញុំម្ចាស់មិនងាយរោគបានឡើយហើយក៏បានពោលថា បបិទ្ធព្រះសមាទិទេពបុត្រនៅក្នុងថ្នក់របស់ខ្ញុំម្ចាស់ដោយព្រាបសិកដីថាកាលដែលខ្ញុំម្ចាស់ចូលព្រៃធ្វើសម្ពុទ្ធជាថ្នក់បេះបន្លាដាក់នៅក្នុងថ្នក់នោះបន្លានោះឈ្មោះថាជារបស់រោគបានដោយងាយព្រោះមាននៅក្នុងថ្នក់ស្រាប់យ៉ាងណាមិញស៊ុមបីស្រ្តីក៏រោគបត់បានដោយងាយដោយជាបន្លានៅក្នុងថ្នក់ដូច្នោះដែរដោយហេតុនោះទៅខ្ញុំម្ចាស់ពោលថាបបិទ្ធព្រះសមាទិទេពបុត្រនៅក្នុងថ្នក់របស់ខ្ញុំម្ចាស់ ធម្មតាពាក្យថាស្វាមីការដែលស្ត្រីឡើងទៅកាន់ដើរទៅតាមម្នាក់ឯងក៏អាចរោគបានបុគ្គលដែលឃើញហើយជាស្វាមីបានទាំងអស់ដោយហេតុនោះតើបខ្ញុំម្ចាស់ពោថាស្វាមីការដែលខ្ញុំម្ចាស់ដើរទៅតាមផ្លូវគឺរោគបានដោយងាយដូចនោះ ប៉ុន្តែព្រោះមេដាបៃដារបស់ខ្ញុំម្ចាស់មិនមានព្រោះហេតុដូច្នោះពេលនេះប្រទេសដតៃប៉ូលគឺផ្ទៃនៃមេដាដែលជាម្ចាស់ខ្ញុំនឹងស្វែងរកបងប្អូនដែលមានឈ្មោះថារុំតៃជាមួយព្រោះកើតរុំអុតនោះខ្ញុំម្ចាស់រកមិនឃើញនោះឡើយព្រោះហេតុនោះសូមព្រះអង្គទ្រង់ប្រាជ្ញាទីនឲ្យបងប្រុសដល់ខ្ញុំម្ចាស់ផងបាទក្នុងនេះនេះនឹងឃើញថាកូននិងប្ដីគឺអាចរោគបានណាកាលណាបើបានប្ដីឲ្យ កូនក៏អាចរោគបានដែរក៏ប៉ុន្តែបងប្រុសគឺมันអាចរោគបាននោះទេព្រះរាជាព្រះដំរាស់ថានាងនេះនည်យត្រាំត្រូវណាស់ដូច្នោះហើយក៏តើបមានព្រះハរតីត្រេចអរបញ្ជីឲ្យនាំមនុស្សទាំងបីអ្នកនោះចេញអំពីគុកព្រះរាជាទីនឲ្យនាងនាងក៏នាំបុរសទាំងបីអ្នកនោះទៅផ្ទះវិញ ព្រះបរមសាស្តាទ្រង់ត្រាស់ធម្មនិពុខទាំងឡាយមិនមែនតែក្នុងកាលឥឡូវប៉ុណ្ណោះទេសូម្បីនៅក្នុងកាលមុននាងក៏ធ្លាប់ជួយបរិយោចទាំង៣នេះឲ្យរួចផុតចាកទុក្ខដែរការដែលទ្រង់ប្រធម្មទេសនានេះមកហើយទ្រង់ក៏បន្តអនុស្សតិប្រជុំជាដកថាមនុស្សទាំង៤នាក់នៅក្នុងអតីតកបានមកជាមនុស្សទាំង៤នៅក្នុងបច្ចុប្បន្នចំណែកឯព្រះរាជានៅក្នុងកាលនោះគឺតថាគតនេះឯងបើយើងឃើញថា ក្នុងចំណោមមនុស្សទាំងអស់ហ្នឹងគឺថាប្តីកូនយើងអាចឲ្យរោគបានប៉ុន្តែបងប្រុសយើងមិនអាចរោគបាននោះទេព្រោះថាធម្មតាឪពុកម្ដាយយើងបង្កើតឲ្យកូនមកហើយអ្នកណាបងគឺត្រូវតែជាបងហ្នឹងឯងមិនអាចត្រឡប់ទៅជាប្អូនកើតនោះទេបាទដូច្នេះហើយក្នុងរឿងនេះបានជំនាញថាឲ្យដោះលែងឲ្យបងប្រុសទៅចោះ